គុណមកដល់វគ្គពេលកណ្ដាលព្រះរតទឹកទី1មុនគេគាត់ចូលពោះបាទណែនណែនបាទគាត់ខំឈប់ខំឈប់នៅចុងទឹកបាទវាយជួងហើយក៏គាត់ស្រីក្បាលថាវាយអត់បានទៀតហើយបងប្អូនបាទអ
2